រដ្ឋបាលនៅកម្ពុជាក្រោមពីសម័យរាជាណាចក្រកម្ពុជាមកដល់ដើមសតវត្សទី21 1. ព្រះមហាក្សត្រនិងរាជរដ្ឋាភិបាលខ្មែរជារៀងរាល់ពេលមកដល់សម័យក្រោយអង្គររហូតដល់យួនកាន់កាប់កម្ពុជាក្រោមព្រះមហាក្សត្រជាប្រភពនៃអំណាចទាំងអស់ព្រះមហាក្សត្រជាតំណាងអាទិទេពជាអ្នកកាន់សច្ចធម៌យុត្តិធម៌ការពារប្រជាពលរដ្ឋទូទាំងប្រទេសបន្ទាប់ពីមហាក្សត្រសោយរាជមានមហាឧបរាជឬឧបរាជដែលជ្រើសក្នុងចំណោមព្រះរាជអនុជឬបុត្រច្បងនៃក្សត្រសោយរាជចៅហ្វាតឡៈដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីទី1សពថ្ងៃមានមន្ត្រីរាជការជាន់ខ្ពស់ឬរដ្ឋមន្ត្រីនៅក្រោមបង្គាប់អង្ញាក្រឡាហោមរដ្ឋមន្ត្រីកងទ័ពជើងទឹកអង្ញាចក្រីរដ្ឋមន្ត្រីកងទ័ពជើងគោកអង្ញាយមរាជរដ្ឋមន្ត្រីយុត្តិធម៌អង្ញាវៀងរដ្ឋមន្ត្រីព្រះបរមរាជវាំងព្រះរាជាណាចក្រខ្មែរទាំងមូលចែកជាខេត្តស្រុកឃុំនិងភូមិខេត្តជាច្រើនត្រូវប្រមូលផ្ដុំជាតំបន់ធំធំដែលមានស្ដេចត្រាញ់ជាអ្នកត្រួតត្រាខេត្តនិងស្រុកនីមួយៗមានចៅហ្វាយខេត្តចៅហ្វាយស្រុកជាអ្នកត្រួតត្រាឧទាហរណ៍ដូចជាចៅហ្វាយស្រុកឃ្លាំងចៅហ្វាយស្រុកព្រះត្រពាំងស្រុកឃុំឬភូមិមានមេស្រុកមេឃុំនិងមេភូមិជាអ្នកត្រួតត្រាពាក្យខ្មែរក្រោមហៅថាស្រុកមានន័យទូលំទូលាយណាស់ដូចជាពាក្យថាស្រុកខ្មែរឬប្រទេសខ្មែរស្រុកឃ្លាំងឬខេត្តឃ្លាំងស្រុកបាយឆៅឬឃុំឬភូមិបាយឆៅ2រដ្ឋបាលនៅកម្ពុជាក្រោមខេត្តស្រុកឃុំនៅសម័យអង្គរព្រះបាទសូរ្យវរ្ម័នទី2នៅឆ្នាំ1113ដល់ឆ្នាំ1150បានបញ្ជាឲ្យពញាដេជោចៅហ្វាយស្រុកបាសាក់សង់បន្ទាយ4សម្រាប់ត្រួតត្រាដែនដីប្រវត្តិសាស្ត្រកម្ពុជាក្រោមពុទ្ធសាសនបណ្ឌិតភ្នំពេញ77ទំព័រ92ដល់99បន្ទាយនៅពីមឬបន្ទាយពីមត្រួតត្រាដោយពញាមាសលោកបានសង់បន្ទាយមួយទៀតតូចជាង
នៅខាងជើងពីមដែលមានព្រៃត្រាំងឲ្យឈ្មោះថាពីមបន្ទាយមាសចំណែកនៅខាងត្បូងត្រាំងត្រោយត្បូងក្រោយមកបន្ទាយពីមបន្ទាយតាមាសឬបន្ទាយមាសដែលនៅសតវត្សទី18លោកភីរ៉េពយរ៉េបានកាលៃបន្តិចជាពអជាផអធម្មាបានបន្ទាយនៅច្រកទន្លេបាសាក់ត្រួតត្រាដោយពញាមោះនៅក្នុងស្រុកញឹមឡាងទីរំខេតឃ្លាំងសពថ្ងៃបន្ទាយនៅព្រៃនគរត្រួតត្រាដោយពញាដិនព្រះបាទសូរិយាវរ្ម័នបានបញ្ជាឲ្យសង់ប្រាសាទសម្រាប់មួយដែលក្រោយមកព្រៃនគរពញាដិនបានសង់បន្ទាយមួយទៀតនៅពីមដូណៃឲ្យឈ្មោះថាបន្ទាយពញាដិនក្រោយមកយួនឲ្យឈ្មោះម្ដុំនោះថាយ៉ាដិននេះប្រហែលមកពីពាក្យតាដិនបន្ទាយនៅពីមមេគួងត្រួតត្រាដោយពញាប្រែងមានកោះមួយឈ្មោះកោះត្រាប្រែងនៅសម័យក្រោយអង្គររហូតដល់រជ្ជកាលព្រះបាទអង្គច័ន្ទទី1ឆ្នាំ1516ដល់ឆ្នាំ1566ទើបមានការរៀបចំឡើងវិញស្រុកបាសាក់ឬកម្ពុជាក្រោមទាំងមូលនៅឆ្នាំ1528ព្រះបាទអង្គច័ន្ទបានតែងតាំងពញាទេនមានងារជាពញាអធិការវង្សាលោកស្លាប់ក្នុងជំនាយុ73ឆ្នាំព្រះបាទអង្គច័ន្ទបានតែងតាំងពញាតាតជាបន្តមានងារជាសិទ្ធភូមិបាលលោកបានសង់បន្ទាយមួយយ៉ាងធំនៅស្រុកត្រាំងតាមលំនាំបន្ទាយលង្វែកមានរបងឫស្សីនិងជីកប្រឡាយទឹកព័ទ្ធជុំវិញនៅកន្លែងបន្ទាយចាស់ដែលសង់ឡើងដោយពញាមោះនៅក្បែរបន្ទាយលោកក៏បានសង់ឃ្លាំងមួយយ៉ាងធំដែរផ្ទុកស្រូវសម្រាប់ចែកជូនដល់ប្រជាពលរដ្ឋនៅពេលមានអាសន្នអន់ក្រតាំងពីពេលនោះមកស្រុកត្រាំងស្រុកឃ្លាំងមានការជឿនលឿនខ្លាំងជាមណ្ឌលស្រុកបាសាក់ទាំងមូលនៅឆ្នាំ1533សិទ្ធិភូមិបាលតាត
បានសង់វត្តឃ្លាំងសម្រាប់ប្រជាពលរដ្ឋគោរពធ្វើបុណ្យទានលោកបានបង្កើតនៅស្រុកព្រះត្រពាំងមានចវាយស្រុកមានងារជាមន្ត្រីសេនាបរទេសនៅស្រុកពូលាវមានចវាយស្រុកមានងារជាមន្ត្រីអធិការសេនានៅស្រុកក្រមួនសមានចវាយស្រុកមន្ត្រីអញ្ជិតសេនានៅស្រុកបារាចមានចវាយស្រុកមានចវាយស្រុកមន្ត្រីសេនាសង្គ្រាមតាំងពីភូមិបាលតាតស្លាប់ទៅក្នុងជំនាយុ98ឆ្នាំគេមិនបានដឹងច្បាស់ថាមានស្រុកប៉ុន្មានទីទេដែលមានចវាយស្រុកគ្រប់គ្រងគេដឹងតែឈ្មោះចវាយស្រុកឃ្លាំងដែលជាស្ដេចត្រាញ់ត្រួតត្រាស្រុកបាសាក់ឬកម្ពុជាក្រោមទាំងមូលនៅឆ្នាំ1566ព្រះបរមរាជានៅឆ្នាំ1566ដល់ឆ្នាំ1576បានតែងតាំងពញាឡុងឬអធិការវង្សានៅឆ្នាំ1620ព្រះបាទជ័យជេដ្ឋាទី2នៅឆ្នាំ1618ដល់ឆ្នាំ1628បានតែងតាំងមើនជ័យអង្គាទេវងសានៅឆ្នាំ1656ព្រះបាទអង្គច័ន្ទនៅឆ្នាំ1641ដល់ឆ្នាំ1659បានតែងតាំងព្រះអនុជចៅពញាពេជ្រព្រះអង្គស៊ូនៅឆ្នាំ1659ដល់ឆ្នាំ1672បានតែងតាំងចៅវាយបានចាសំទោសបានតែងតាំងចៅពញាម៉ៅទៅជាអង្គញាអធិការវង្សានៅឆ្នាំ1716ព្រះអង្គអឹមដែលសោយរាជនៅឆ្នាំ1710ដល់ឆ្នាំ1722បានតែងតាំងម៉ឺនតាតនៅឆ្នាំ1758ព្រះឧទ័យដែលសោយរាជនៅឆ្នាំ1758ដល់ឆ្នាំ1775បានតែងតាំងម៉ឺនសូនៅឆ្នាំ1796ព្រះអង្គច័ន្ទដែលសោយរាជនៅឆ្នាំ1796ដល់ឆ្នាំ1805បានតែងតាំងម៉ឺននឿននៅឆ្នាំ1841ព្រះបាទអង្គឌួងដែលសោយរាជនៅឆ្នាំ1841ដល់ឆ្នាំ1859បានតែងតាំងម៉ឺនសុកឯកសារខ្លះថាអង្គញានរេនតៈគុកជាចវាយស្រុកឃ្លាំងក្នុងរជ្ជកាលព្រះបាទអង្គតើងដែលសោយរាជនៅឆ្នាំ1747ដល់ឆ្នាំ1748
ម្យ៉ាងទៀតនៅស្រុកព្រះត្រពាំងចៅហ្វាយគុយជាចៅហ្វាយស្រុកមានឈ្មោះល្បីល្បាញក្នុងការតស៊ូប្រឆាំងនឹងយួនឈ្លានពានមឿនសុកជាចៅហ្វាយស្រុកខ្មែរចុងក្រោយបង្អស់មុនបារាំងចូលមកដល់ក្នុងឆ្នាំ1859តាំងពីនោះមកបារាំងនិងយួនគេរួមគ្នាត្រួតខ្មែរតាមច្បាប់យួនទាំងស្រុងនៅពេលអាណាចក្រខ្មែរចុះឥទ្ធិពលរាជវង្សសាវតាបានឲ្យដឹងថាមានខេត្តទាំងអស់ចំនួន70នៅក្នុងនោះនៅកម្ពុជាក្រោមមានខេត្តរោងដំរីព្រៃនគរលង្ហោជើងបាដែងលើកដែកត្រាងបន្ទាយមាសបាសាក់បារាពាមទឹកខ្មៅពាមមេសព្រះត្រពាំងក្រមួនសដូនៃឡានៅពេលយួនបានចូលមកត្រួតត្រាកម្ពុជានៅដើមរជ្ជកាលក្សត្រីអង្គមីដែលសោយរាជនៅឆ្នាំ1834ដល់ឆ្នាំ1841 តាមការស្នើសុំរបស់មេទ័ពយួនត្រឿងមិញយ៉ាងស្ដេចយួនមិញម៉ាងបានបន្ថយខេត្តខ្មែរ256ឬ70មកនៅត្រឹម33វិញតែរដ្ឋបាលយួននេះត្រូវរលាយឯងក្រោយពេលកងទ័ពគេដកចេញពីកម្ពុជាមកសម្រុកនៅកម្ពុជាក្រោមស្រេចយួននៅគ្រប់ជំនាន់តែមានវិធានការលេបទឹកដីខ្មែរតែយើងមិនឃើញមានឯកសារបញ្ជាក់ថារដ្ឋបាលកម្ពុជាបានចាត់វិធានការច្បាស់លាស់ដើម្បីការពារទឹកដីទេទុកឲ្យរដ្ឋបាលនៅកម្ពុជាក្រោមរលាយអស់ដូចទឹកកកត្រូវថ្ងៃយួនបានកែកាឡៃជាច្រើនលើកច្រើនគ្រានៅឈ្មោះខេត្តរបស់ខ្មែរឈ្មោះស្រុកឃុំភូមិខ្មែរឲ្យទៅជាភាសាយួនទាំងអស់តែទោះបីយ៉ាងនេះក៏ដោយចំពោះខ្មែរក្រោមគេនៅតែប្រើឈ្មោះដើមជាខ្មែរដដែលតែអនាគតហាក់ដូចជាខ្មៅងងឹតណាស់មកពីនៅបច្ចុប្បន្ននេះវប្បធម៌យួនកំពុងជ្រៀតចូលក្នុងខួរក្បាលយុវជនខ្មែរក្រោមជាខ្លាំងលើសពីពេលណាណាទាំងអស់នៃឈ្មោះខេត្តស្រុកឃុំភូមិខ្មែរក្រោមនៅកម្ពុជាក្រោមឈ្មោះខេត្តស្រុកឃុំភូមិមានន័យច្បាស់លាស់ណាស់ឧទាហរណ៍ដូចជាខេត្តរោងដំរីមកពីទីនោះមានរោងដំរីពិតប្រាកដដែលបានសាងសង់ឡើងនៅក្នុងសម័យមហានគររោងដំរីនេះលោកប៉ូលិនវិយ៉ាល់បានឃើញផ្ទាល់គឺជាបន្ទាយមួយយ៉ាងមាំ
មានជញ្ជាំងធ្វើពីដីព័ទ្ធជុំវិញមានទទឹងប្រមាណ2គីឡូម៉ែត្របណ្ដោយមុខ3គីឡូម៉ែត្រយួនមិនអាចសង់បន្ទាយខែងរែងយ៉ាងនេះបានទេហើយយើងមានជំនឿថានេះជាកេរដំណែលជាសំណល់មួយនៃអតីតបន្ទាយប្រាការដ៏ធំធំដែលគេឃើញមាននៅពាសពេញនៅកម្ពុជានេះជារោងដំរីដោយពិតប្រាកដជាឈ្មោះដែលខ្មែរបានឲ្យតំបន់នេះហើយយួនហៅថាតៃនិងតៃនិញខេត្តព្រះត្រពាំងគឺសំដៅទៅត្រពាំងមួយនៅក្នុងវត្តពោសាលរាជនៅគ្រិស្តសករាជ642នៅក្នុងទីរួមខេត្តព្រះត្រពាំងតែមួយដែលមានព្រះពុទ្ធបដិមាក៏មានព្រះពុទ្ធបដិមាមួយអង្គផុសចេញពីក្នុងត្រពាំងនោះដើម្បីទៅដល់ត្រពាំងនោះមានផ្លូវថ្មើរជើងមួយមានម្លប់ដើមឈើខ្ពស់សន្លឹមត្រឈឹងត្រឈៃត្រពាំងនោះមានប្រវែងពី200ម៉ែត្រទៅ300ម៉ែត្រមានទ្រង់ទ្រាយត្រង់ត្រូវមានក្បួនខ្នាតមានទំហំធំធេងទម្រង់ជាជីកឡើងនៅក្នុងជំនាន់សម័យមហានគរខ្មែរស្រុកប្រាជ្ញបន្ទើងនៅចម្ងាយ12គីឡូម៉ែត្រពីទីរំខេតឃ្លាំងតាមពាក្យដំណាលតតមកថាមានបន្ទើងធ្វើពីមាសមួយរោងដូចជារៀងដូចជាក្រឡបានរស័តអណ្ដែតតាមទឹកព្រែកអ្នកស្រុកបានឃើញក៏នាំគ្នាដេញតាមយកបន្ទើងមាសនោះតែបន្ទើងចេះតែរស័តទៅរស័តទៅរហូតមកដល់ពីមួយដោយនៅទីនោះទឹកវិលគួចខ្លាំងបន្ទើងមាសនោះក៏បានលិចបាត់ទៅហេតុនេះហើយទើបគេហៅស្រុកនោះថាស្រុកប្រាជ្ញបន្ទើងយួនហៅមិនច្បាស់ថាពេតើងស្រុកបាយឆៅស្រុកនេះស្ថិតនៅចម្ងាយ9គីឡូម៉ែត្រនៅខាងត្បូងពីទីរំខេតឃ្លាំងជាកន្លែងដែលប្រកបដោយព្រៃនិងបឹងបួជាច្រើននៅពេលមួយមានអ្នកនេសាទខ្មែរបានមកឈប់សម្រាកនៅមាត់បឹងមួយដែលនៅចំវត្តបាយឆៅសប្តាហ៍ថ្ងៃហើយក៏នាំគ្នាដាក់ដាំបាយនៅទីនោះដើម្បីបរិភោគនៅពេលបាយជិតពុះហើយស្រាប់តែមានសត្វក្រពើមួយហែលទឹកសំដៅមករកអ្នកនេសាទទាំងនោះអ្នកទាំងនោះដោយខ្លាចសត្វក្រពើក៏នាំគ្នារត់ទៅរកដំបងរកមកឈើមកវាយក្រពើលុះត្រឡប់មកវិញឃើញ
ឆ្នាំងបាយកំពុងពាសពេញពាក្យបាយឆៅគឺមានចាប់តាំងពីពេលនោះមកយួនហៅថាបាយសៅនៅជំនាន់អាណានិគមបារាំងនៅឆ្នាំ1887លោកសឺនឌៀបបានបញ្ជាឲ្យសង់ផ្សារមួយនៅទីនោះហៅថាផ្សារបាយឆៅហើយបន្ទាប់មកទៀតក៏បានឲ្យគេជីកប្រាច់មួយនៅតាមផ្លូវចាប់ពីទីរួមខេត្តឃ្លាំងរហូតដល់ស្រុកបាយឆៅនេះសប្តាហ៍ថ្ងៃនេះមានស្ពានមួយនៅក្បែរផ្សារឈ្មោះថាស្ពានតាឌៀបភូមិស្រែកសៀមចាស់សំទោសភូមិស្រែសៀមចាស់ភូមិស្រែសៀមថ្មីភូមិស្រែសំទោសភូមិសៀមចតនៅខេត្តក្រមួនសក្នុងសម័យសង្គ្រាមយួននិងសៀមក្រោយពីសៀមបាក់ទ័ពមហាទាហានសៀមខ្លះបានតិចខ្លួនពួនអាត្មាមករស់នៅជាមួយខ្មែរប្រកបមុខរបរធ្វើស្រែចម្ការធម្មតារហូតដល់ភូមិនេះឲ្យឈ្មោះថាស្រែសៀមចំណែកភូមិសៀមចតវិញស្ថិតនៅបណ្ដោយមាត់ស្ទឹងដែលមានវត្តមួយឈ្មោះវត្តចំប៉ាមានជ័យសំចែកទូកទាហានសៀមបាក់ទ័ពមួយចំនួនបានមកចតកិច្ចខ្លួនពីការតាមរកចាប់របស់ទាហានយួនដូច្នេះហើយទើបទីនោះគេឲ្យឈ្មោះថាភូមិសៀមចតបន្ទាប់មកคล้ายជាភូមិសំចតឬសំចែកយួនហៅថាត្រាមជេតដាញ់កាយដាញ់កាដាញ់កាយសេចក្តីសង្ឃឹមនៅក្នុងលេខ5នៅឆ្នាំ2000បាទគឺសេចក្តីបកស្រាយនេះនៅក្នុងដាញ់កាយសេចក្តីសង្ឃឹមនឹងឯងកោះតាប្រែងកោះអន្លូងកើងនិងភូមិជិតខាងតាប្រែងជាឈ្មោះមេតបខ្មែរម្នាក់អ្នកស្រុកហៅថាសេនាប្រែងមានឋានន្តរស័ក្តិជាឧត្តមសេនីយ៍ជាមេបញ្ជាការទ័ពការពារខេត្តកំពង់ឫស្សីតាំងមូលដ្ឋាននៅក្រុងកំពង់ឫស្សីឈ្មោះផ្សារអំបោះកោះតាប្រែងនិងកោះអន្លួងកើងស្ថិតនៅខាងកើតដៃទន្លេមេគង្គខាងកើតខេត្តព្រះត្រពាំងសពថ្ងៃយួនប្រែឈ្មោះថាឡុងហឹងជំនួសកោះតាប្រែងនិងឡុងវ៉ាជំនួសកោះអន្លូងកោះអន្លូងកើងកោះតាប្រែងពីអតីតកាលឈ្មោះកោះកំបុតមានទទឹង 1.50 គីឡូម៉ែត្រនិងបណ្ដោយ3គីឡូម៉ែត្រ
កោះអន្លូងកឹងពីអតីតឈ្មោះកោះវែងមានទទឹង2គីឡូម៉ែត្រកន្លះនិងបណ្ដោយ7គីឡូម៉ែត្រនៅឆ្នាំ1931មានខ្មែរ5គ្រួសារតាំងទីលំនៅនៅលើកោះអន្លូងកឹងនេះមានគ្រួសារឈ្មោះតាកែយាយឆៃជាដើមបច្ចុប្បន្ននេះគ្មានខ្មែរណាម្នាក់នៅលើកោះទាំងពីរនេះទេនៅពេលដែលយួនបានចូលមករុករៀនឈ្លានពានមេតបខ្មែរសេនាប្រែងដោយមានសេនាទេពនិងសេនារដ្ឋជាមេតបរងនិងប្រជាពលរដ្ឋខ្មែរក្រោមបានទប់ទល់តស៊ូច្បាំងតទល់នឹងកម្លាំងយោធាយួនតែដោយមានគ្នាតិចពេកគ្មានបានជំនួយអ្វីពីខាងខ្មែរសោះក៏បោះបង់រួតចោលខេត្តកំពង់ឫស្សីបើខ្មែរណារួតមិនទាន់ទេត្រូវតបយួនសម្លាប់ចោលអស់រលីងសេនាប្រែងនិងពួករេបានរួតចេញពីខេត្តតាមទូកមកឡើងលើកោះកំបុតយកតាមខ្លួនបានតែកងជ័យមួយតបយួននិងតបខ្មែរវាយប្រហារច្បាំងគ្នានៅលើកោះនេះទៀតសេនាប្រែងត្រូវពួកពលយួនសម្លាប់ស្លាប់នៅលើកោះកំបុតនេះដូច្នេះហើយទើបជួនជាតិខ្មែរហៅកោះនេះថាកោះតាប្រែងសេនាទេពរួតចេញពីកោះកំបុតកោះតាប្រែងកោះកំបុតគឺកោះតាប្រែងនឹងឆ្លងទន្លេចូលមកនិគមកំពង់ធំសង្កាត់កគីក្រៅតាមព្រែកមួយឈ្មោះកាលនោះព្រែកដំរីឆ្លងស្ថិតនៅខាងកើតវត្តកគីគឺវត្តសិលាផលធីត្រូវពួកពលយួនពូនស្ទាក់សម្លាប់គាត់និងសហការីសឹងគ្មានសល់អ្នកនៅរស់ខ្លះរួតគេចពូនឲ្យតែរួចអាយុព្រែកនេះជាប់ឈ្មោះហៅថាព្រែកតាទេពដល់សប្តាហ៍ថ្ងៃនេះចំណែកសេនារដ្ឋនាំពលរេឆ្លងពីកោះតាប្រែងទៅឡើងលើកោះវែងខាងត្បូងវិញយកកងជ័យទៅជាមួយផងដោយតបយូនដេញប្រកិតក៏ជ្រុះបាត់អន្លូងកើងនៅលើកោះនោះទៅទើបជួនជាតិខ្មែរហៅកោះនោះថាកោះអន្លូងកើងសេនារដ្ឋរួតចេញពីកោះអន្លូងកើងឆ្លងទន្លេទៅត្រើយខាងលិចចូលតាមព្រែកមួយឈ្មោះព្រែកកំពង់ដំរីស្ថិតនៅផ្សារស្ដាខាងជើងព្រែកនេះមានព្រែកតាពូននិងបឹងចាក់តាកែវមកដល់តំបន់ព្រែកមកដល់តំបន់ព្រែករៃនិងបណ្ដាផ្សារបណ្ដាបាទបណ្ដាហ្នឹងគឺផ្សារបណ្ដាតបខ្មែរនឹងយួនច្បាំងគ្នាទៀតក្នុងការច្បាំងនេះទាំងសងខាងស្លាប់ច្រើនអណែក
បណ្ដាលឲ្យឈាមសាច់ស្បែកក្រាំងជាប់ស្អិតនឹងជើងនៅលើទីលានប្រយុទ្ធទីឋាននេះអ្នកស្រុកហៅភូមិក្រាំងស្បែកយូនហៅភូមិដាយភុងស្ថិតនៅខាងត្បូងក្បាលស្ពានផ្សារបណ្ដាសប្តាហ៍ថ្ងៃចំណែកកងជ័យត្រូវតបយូនវាយកបានកងនេះធ្វើពីស្ពាន់លង្ហិននិងមាសស្រួយស្លលាយគ្នាទំហំ1ម៉ែត្រ20ដោះកងទំហំប៉ុនបាទលោកសង្ឃសំអកំរាស់កងមួយអសង្កសៃ1សង្កសៃម៉ែត្រ1សង់ទីម៉ែត្រសំទុះកំរាស់កើង1សង់ទីម៉ែត្រកើងនេះវាយឮសូរសັບសំឡេងបានចម្ងាយ8គីឡូម៉ែត្រតបយូនវាយយកបានក្នុងរវាងគ្រិស្តសករាជ1735សេនារដ្ឋមិនស្លាប់នៅសល់តែដាវមួយកិច្ចខ្លួនដើរតាមមាត់ប្រើចូលទៅក្នុងភូមិព្រៃស្មាច់សប្តាហ៍ថ្ងៃរួចសំដៅទៅភូមិអូក្តាទៅលាក់ខ្លួនក្នុងព្រៃមួយស្ថិតនៅទិសនិរដីវត្តជេតជ្រុំឬវត្តជ័យសភារាមនៅទិសខាងលិចភូមិណាំងណើងសប្តាហ៍ថ្ងៃកាលនោះសុទ្ធតែព្រៃឈើតបយូនបានដឹងដំណឹងនាំគ្នាទៅឡោមព័ទ្ធចាប់សេនារដ្ឋសម្លាប់ចោលខ្លោខ្មោចក្នុងព្រៃនោះទៅសើនតោសេចក្តីសង្ឃគឺនៅក្នុងសើនតោសេចក្តីសង្ឃឹមលេខ5នៅឆ្នាំ2000ដែរក្រៅពីនេះឈ្មោះខេត្តស្រុកឃុំភូមិជាច្រើនគ្រាន់តែនិយាយចេញមានន័យក្នុងនោះស្រាប់ទៅហើយដោយមិនចាំបាច់មានការបកស្រាយទេដូចជាខេត្តក្រមួនសពលាវទឹកខ្មៅប្រតិស័យលង្ហោកន្លែងដែលហោហោហោសំទោសកន្លែងដែលហោរាលួងទឹកផ្សារដែកលាក់ឬមួយស្រុកប្រាជ្ញត្រកួនប្រាជ្ញអណ្ដើកបង្កក់បង្ខ្យងជាដើមលាក់បាទសូមបញ្ចប់វីដេអូប្រវត្តិសាស្ត្រនេះតែប៉ុណ្្នេះសិនបាទសូមបងប្អូនជួយចុចសញ្ញាមេដៃចុច like នេះហើយនឹងជួយចុចពាក្យ Subscribe ផងដើម្បីបានទទួលនៅវីដេអូថ្មីៗទៀតបាទសូមអរគុណសូមជម្រាបលា